្តីរាយការណ៍ពិស្ដារចាលោកអ្នកស្ដាប់ជាទីមេត្រីលោកសៀនពេញសែអតីតអ្នកជំនាញព្រំដែនកម្ពុជានិងជាអតីតមន្ត្រីជាន់ខ្ពស់នៅក្នុងសម័យសាធារណរដ្ឋដែលតែងតែរិះគន់លោកហ៊ុនសែនពីបញ្ហាធ្វើឲ្យបាត់ទឹកបាត់ដីបាត់កោះទៅប្រទេសជិតខាងគឺបានទទួលមរណភាពហើយកាលពីព្រឹកថ្ងៃទី23ខែមករានៅទីក្រុងប៉ារីសប្រទេសបារាំងចាប់ប្រជារដ្ឋខ្មែរទាំងនៅក្នុងនិងក្រៅប្រទេសបានសម្ដែងការសោកស្ដាយចំពោះការបាត់បង់កុលបុត្រខ្មែររូបនេះដែលកាលនៅមានជីវិតបានធ្វើកិច្ចការជាច្រើនដើម្បីបុព្វហេតុការពារជាតិទឹកដីហើយនឹងជាតិសាសរបស់ខ្លួនចានៅក្នុងបណ្ដាញសង្គម Facebook និងនៅក្នុងវេទិកាពិភាក្សាតាមវិទ្យុប្រជាពលរដ្ឋក៏បានចាត់ទុកអ្នកជំនាញព្រំដែនរូបនេះថាជាវរបរោះនៅក្នុងបេះដូងរបស់ខ្មែរចាប់ពីរដ្ឋធានី Washington លោកតាំងចារដាមានសេចក្តីរាយការណ៍ពិស្ដារជុំវិញប្រវត្តិសង្ខេបនិងសកម្មភាពការងាររបស់លោកសៀនពេញសែចាសូមអញ្ជើញស្ដាប់ដូចតទៅលោកសៀនពេញសែជាកូនខ្មែរម្នាក់ដែលមានកំណើតនៅឃុំស្ពឺស្រុកចំការលើខេត្តកំពង់ចាមលោកមានភរិយាជាក្មួយអតីតនាយករដ្ឋមន្ត្រីខ្មែរសម្ដេចប៉ែននុតនិងមានកូន4នាក់លោកបាននិរទេសខ្លួនទៅរស់នៅក្នុងប្រទេសបារាំងតាំងពីឆ្នាំ1975មកម្ល៉េះលោកបានទទួលមរណភាពនៅថ្ងៃទី23ខែមករាឆ្នាំ2018ដោយរោគគៀបពៀតក្នុងជំន ميه យុ82ឆ្នាំនៅមន្ទីរពេទ្យក្នុងប្រទេសបារាំងចំពោះការសិក្សាវិញគឺក្រោយបញ្ចប់មធ្យមសិក្សានៅទីក្រុងភ្នំពេញលោកសៀនពេញសែបានបន្តទៅសិក្សាជំនាញផ្នែកផែនទីនៅប្រទេសបារាំងនិងទទួលបានសញ្ញាបត្រវិស្វករនៃសាលាជាន់ខ្ពស់ខាងបច្ចេកទេសឧស្សាហកម្មនិងរ៉ែក្នុងឆ្នាំ1959លោកសៀនពេញសែក៏ជាអតីតសិស្សនៅសាលាសិក្សាជាន់ខ្ពស់ផ្នែកវិទ្យាសាស្ត្រសង្គមនៅទីក្រុងប៉ារីសបន្ទាប់មកលោកបានធ្វើជាកម្មសិក្សាការីនៅការិយាល័យនៃការស្រាវជ្រាវភូមិសាស្ត្រនិងរ៉ែនៅឯវិទ្យាស្ថានខាងផ្នែកសេដ្ឋកិច្ចប្រេងកាតក្នុងប្រទេសបារាំងពេលត្រឡប់មកកម្ពុជាវិញលោកបានក្លាយជាមន្ត្រីជាន់ខ្ពស់ក្នុងរបបសង្គមរាស្ត្រនិយមនិងបន្ទាប់មកបានក្លាយទៅជារដ្ឋមន្ត្រីក្រសួងរ៉ែនិងសិប្បកម្មក្នុងសម័យសាធារណរដ្ឋរបស់លោកសេនាប្រមុខលន់នល់នៅឆ្នាំ1973ខណៈរបបលន់នល់ដួលរលំលោកបាននិរទេសខ្លួនទៅរស់នៅក្នុងប្រទេសបារាំងហើយបានបង្កើតគណៈកម្មការព្រំដែនកម្ពុជាដែលមានមូលដ្ឋានក្នុងទីក្រុងប៉ារីសក្នុងឆ្នាំ1993ការស្លាប់របស់លោកសៀនពេញសែបានធ្វើឲ្យមនុស្សភាគច្រើនសម្ដែងការសោកស្ដាយចំពោះការបាត់បង់ធនធានដ៏សំខាន់និងជាវីរៈជនក្លាហានដែលហ៊ាននិយាយរិះគន់ត្រង់ត្រង់ដើម្បីការពារទឹកដីនៃប្រទេសកម្ពុជាកុំឲ្យអ្នកនយោបាយឬអ្នកដឹកនាំខ្មែរមួយចំនួនបន្លែបន្លំប្រជាពលរដ្ឋរបស់ខ្លួនធ្វើឲ្យបាត់បង់ព្រំដែនរបស់កម្ពុជាទៅលើប្រទេសជិតខាងដូចជាប្រទេសថៃនិងវៀតណាមជាដើមប្រធានក្រុមប្រឹក្សាខ្លំមើលកម្ពុជានិងសមាគមពុទ្ធសាសនិកជនខ្មែរនៅប្រទេសន័រវេសលោកម៉ែនណាតបានសម្ដែងការសោកស្ដាយក្រៃលែងចំពោះដំណឹងមរណភាពរបស់លោកសៀនពេញសែលោកម៉ែនណាតថ្លែងថាមរណភាពរបស់លោកសៀនពេញសែគឺជាការបាត់បង់អ្នកជំនាញខាងផ្នែកគូផែនទីខ្មែរនិងជាធនធានមនុស្សរបស់ពលរដ្ឋខ្មែរដ៏ល្អម្នាក់ដែលបានចំណាយពេលស្ទើរតែពាក់កណ្ដាលជីវិតដើម្បីបុព្វហេតុការពារមរណភាពទឹកដីខ្មែរនិងការផ្ដួចផ្ដើមគំនិតក្នុងការតវ៉ាករណីប្រជុំកោះត្រល់ពីប្រទេសវៀតណាមដោយផ្អែកលើមូលដ្ឋានច្បាប់ជាតិនិងអន្តរជាតិទោះបីជារបបដឹកនាំរបស់លោកហ៊ុនសែនមិនខ្វល់ខ្វាយអំពីការបាត់បង់ទឹកដីនិងប្រជុំកោះត្រល់ទៅប្រទេសជិតខាងយ៉ាងណាក៏ដោយលោកបានថែមថាវីរភាពនិងកិច្ចប្រឹងប្រែងរបស់លោកសៀនពេញសែព្រមទាំងសមាជិកនៃគណៈកម្មាធិការព្រំដែនកម្ពុជាបានផ្ដល់ឯកសារស្រាវជ្រាវខាងផ្លូវច្បាប់និងលើកទឹកចិត្តដល់យុវជនខ្មែរពលរដ្ឋខ្មែរឲ្យចេះចូលរួមការពារមរណភាពទឹកដីខ្មែរ
និងឲ្យចេះស្រឡាញ់ប្រទេសជាតិរបស់ខ្លួនគាត់បានធ្វើកិច្ចការច្រើនជាមួយរឿងរ៉ាវប្រឆាំងនឹងសន្ធិសញ្ញាព្រំដែនមុនឆ្នាំ90ក្នុងនោះមានរឿងបោះអង្គរព្រំដែនបច្ចុប្បន្នក្តីរឿងកោះត្រល់ដែលហ៊ុនសែនជំនាញឲ្យយួននៅឆ្នាំ82ក្តីហ្នឹងគឺគាត់ធ្វើការប្រឆាំងដែលខាតធ្វើការចិត្តដិតជាមួយនឹងសម្ដេចតានរោត្តមសែននោះពាក់ព័ន្ធនឹងកិច្ចការព្រំដែននេះបូនអវិទ្យាល័យនេះនេះទៅគាត់មានគុណសម្បត្តិច្រើនសម្រាប់ប្រទេសជាតិយើងបាទស្នាដៃគាត់ក្រៅពីគណៈកម្មាធិការព្រំដែនដែលគាត់បានបង្កើតនៅឆ្នាំ2000ហ្នឹងគាត់បានចងក្រងឯកសារព្រំដែននឹងនិយាយមានឯកសារទាំងអស់ហើយនៅកម្ពុជាមានឃើញមានគ្នាជំនាន់ក្រោយបានអានបានស្វែងយល់អំពីឯកសារព្រំដែនហើយក្រៅពីហ្នឹងគាត់បានធ្វើលិខិតស្នាមទៅវិធានរដ្ឋបារាំងគាត់បានទៅធ្វើលិខិតស្នាមទៅអង្គការសហវិជាតិគាត់បានបដិងទៅម្ចាស់ហត្ថលេខាទីក្រុងរីពីបញ្ហាដែលវៀតណាមរីប្រទេសជិតខាងរំលោភបូនអភិទឹកដីកម្ពុជាហើយនៅឆ្នាំ2005កន្លងទៅនឹងកម្ពុជាបង្កើតក្រុមប្រឹក្សាជាតិជាន់ខ្ពស់ទទួលបន្ទុកកិច្ចការព្រំដែនដែលមានសម្ដេចតាជាប្រធានលោកសៀនពេញសែក៏ជាសមាជិកនៃគណៈកម្មាធិការម្នាក់ហើយបានធ្វើដំណើរទៅប្រជុំកំពូលនៅទីក្រុងប៉េកាំងដើម្បីដោះស្រាយបញ្ហាព្រំដែនប៉ុន្តែក្រោយបន្តិចមកហ៊ុនសែនក៏បានការរំលាយឯគណៈកម្មការក្រុមប្រឹក្សាជាតិជាន់ខ្ពស់ទៅរដ្ឋបាលហ៊ុនសែនបច្ចុប្បន្ននេះគឺប្រឆាំងជាមួយនឹងអ្នកជំនាញការព្រំដែននៃអតីតសមាជិកកោជបលោករងឆុនបានថ្លែងថាលោកសៀនពេញសែគឺជាធនធានដ៏កម្រមួយរបស់កម្ពុជាលោកបន្តថាលោកសៀនពេញសែបានលះបង់កម្លាំងកាយចិត្តជាច្រើនដើម្បីចងក្រងជាសិភៅនិងឯកសារផ្សេងៗដែលនិយាយអំពីបញ្ហាព្រំដែនទឹកនិងព្រំដែនគោករបស់កម្ពុជាហើយតែងដាស់តឿនប្រាប់ដល់ពលរដ្ឋខ្មែរថាពួកគេមានកាតព្វកិច្ចការពារជាតិនិងជាតិសាសន៍របស់ខ្លួនអ្វីដែលខ្ញុំដឹងគឺតកតងទៅនឹងបញ្ហាផែនទីស្ដីពីកម្ពុជាបញ្ហាព្រំដែនក៏ដូចជាដែនគោកបានទឹកបាទគាត់បានចងក្រងជាសិទ្ធិហើយគាត់បានលើកបញ្ហាជាច្រើនជំរាបជូនដល់រដ្ឋាភិបាលជុំវិញបញ្ហាការបោះបង្គោលព្រំដែនរវាងកម្ពុជាយួនកន្លងមកនេះបាទដែលគាត់បានជំរុញបង្ហាញម្ដងហើយម្ដងទៀតហើយនឹងសម្ដែងការព្រួយបារម្ភអំពីភាពមិនប្រក្រតីទាក់ទងទៅនឹងការបោះបង្គោលព្រំដែនដែលកំពុងបន្តចំណែកអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានថ្លែងថាលោកមានការសោកស្ដាយដែរចំពោះការបាត់បង់ធនធានដ៏ល្អរបស់កម្ពុជាមួយរូបនេះបើទោះបីជាកន្លងមកលោកសៀនពេញសែមានសកម្មភាពអវិជ្ជមានជាមួយរដ្ឋាភិបាលក្តីលោកបន្តថាលោកសៀនពេញសែគឺជាសម្ដែងឯកជនឬជាអង្គការមួយដែលតែងតែរំលឹកអំពីបញ្ហាព្រំដែនជាមួយនឹងសកម្មភាពរបស់រដ្ឋាភិបាលតែជាគណៈកម្មាធិការចម្រុះព្រំដែនដែលធ្វើការងារតាមផ្លូវច្បាប់តាមទៅការនេះបាទហើយទីឯអង្គការមិនមែនរដ្ឋាភិបាលក៏ដែរលោកពេញសាយក៏បានផ្ដល់យោបល់មួយចំនួនដល់បាទបានជាថានេះជាពីសម្រាប់តាមក្នុងកិច្ចការពារផ្នែកប្រដាប់ពីទឹកដីរបស់កម្ពុជាផងដែរទោះបីជាថានៅក្នុងអាជ្ញាធរយ៉ាងណាដែរក៏ប៉ុន្តែវាជាធនធានរបស់កម្ពុជាផងដែរស្នាដៃនៃសិភៅរបស់លោកសៀនពេញសែអំពីបញ្ហាព្រំដែនកម្ពុជាក៏បានចងក្រងជាច្រើនពាក់ព័ន្ធទៅនឹងសន្ធិសញ្ញាមិនប្រក្រតីជាមួយនឹងប្រទេសវៀតណាមសន្ធិសញ្ញាទាំងនោះរួមមានសន្ធិសញ្ញាឆ្នាំ1982 1983និងឆ្នាំ1985ដែលរដ្ឋាភិបាលកម្ពុជាពេលនោះជារដ្ឋាភិបាលមិនទាន់ស្របច្បាប់ហើយមិនទាន់ទទួលស្គាល់ដោយអង្គការសហប្រជាជាតិព្រោះជារដ្ឋាភិបាលដែលលើកបន្ទប់ដោយក្រមយោធាវៀតណាមបានចុះសន្ធិសញ្ញាព្រំដែនគោកនិងព្រំដែនទឹកជាមួយរដ្ឋាភិបាលទីក្រុងហាណូយទាំងខុសច្បាប់
ដោយសារសន្ធិសញ្ញាទាំងនេះជាសន្ធិសញ្ញាខុសច្បាប់នៅឆ្នាំ2005រដ្ឋាភិបាលទីក្រុងភ្នំពេញបានធ្វើសន្ធិសញ្ញាមួយទៀតដែលមានឈ្មោះថាសន្ធិសញ្ញាបំពេញបន្ថែមជាសន្ធិសញ្ញាមួយដើម្បីឧបកិច្ចឲ្យសន្ធិសញ្ញាខុសច្បាប់ទាំងឡាយរវាងកម្ពុជានិងវៀតណាមក្លាយជាសន្ធិសញ្ញាស្របច្បាប់សិភើព្រំដែនរបស់លោកសៀនពេញសែបានសរសេរថាសន្ធិសញ្ញាបំពេញបន្ថែមទាំងនេះហើយដែលធ្វើឲ្យកម្ពុជាបាត់បង់ព្រំដែនទឹករបស់ខ្លួនចម្ងាយជាង 30,000 គីឡូម៉ែត្រការ៉េរួមបញ្ចូលទាំងកោះត្រល់ទំហំជាង500គីឡូម៉ែត្រការ៉េគឺមានទំហំប៉ុនប្រទេសសហបុរីសន្ធិសញ្ញានេះក៏បានបណ្ដាលឲ្យខ្មែរបាត់បង់កោះក្រចកសេះដែលបារាំងហៅថាកោះប៉ូឡូប៉ង់សង់ដែលមានទំហំប្រហែល6គីឡូម៉ែត្រការ៉េនិងបាត់បង់ព្រំដែនគោកប្រហែលពី4,000ទៅ6,000គីឡូម៉ែត្រការ៉េថែមទៀតខ្ញុំតាំងសារ៉ាដាអសិសរ័យពីរដ្ឋធានី Washington